សាកលវិទ្យាល័យហេងសំរិទ្ធត្បូងឃ្មុំចុះអនុស្សរណៈយកយល់គ្នាជាមួយសាកលវិទ្យាល័យយឿងណាមរបស់កូរ៉េខាងត្បូងនិស្សិតសាកលវិទ្យាល័យហេងសំរិទ្ធត្បូងឃ្មុំនឹងទទួលបានអត្ថប្រយោជន៍ច្រើនបន្ទាប់ពីសាកលវិទ្យាល័យចុះអនុស្សរណៈយកយល់គ្នាជាមួយសាកលវិទ្យាល័យយឿងណាមរបស់កូរ៉េខាងត្បូងគណៈកាចោ MOU នេះបានធ្វើឡើងនាថ្ងៃទី25ខែមេសាឆ្នាំ2019នៅសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រមអធិបតីភាពអៃឧត្តមម៉ាក់ង້ອຍអគ្គនាយកនៃអគ្គនាយកដ្ឋានឧត្តមសិក្សាលោកប៉ិនវណ្ណរោបានឲ្យដឹងថាការចុះ MOU នេះគឺមានផលប្រយោជន៍ច្រើនសម្រាប់និស្សិតនិងសាស្ត្រាចារ្យក្នុងការដោះដូរបទពិសោធន៍គ្នាទៅវិញទៅមកពិសេសនិស្សិតសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំកាន់តែមានឱកាសដើម្បីតោការសិក្សានៅប្រទេសកូរ៉េសម្រាប់ការចុះ MOU រវាងសាកលវិទ្យាល័យហេងសំរិទ្ធត្បូងឃ្មុំនិងសាកលវិទ្យាល័យយឹងណាំនៃប្រទេសកូរ៉េគឺយើងមានចំណុចមួយចំនួនដែលសាកលវិទ្យាល័យដែលត្រូវទទួលផលពីកូរ៉េនិងខាងកូរ៉េគាត់ក៏ទទួលផលពីខាងយើងចំណុចទី1គឺយើងអាចដោះដូរការសិក្សារវាងនិស្សិតដែលរៀននៅសាកលវិទ្យាល័យហេងសំរិទ្ធត្បូងឃ្មុំគាត់អាចទៅទស្សនកិច្ចទៅរៀនសូត្រនៅប្រទេសកូរ៉េហើយចំណុចទី2គឺយើងអាចដោះដូរមន្ត្រីសាស្ត្រាចារ្យរបស់យើងទៅសិក្សារៀនសូត្រពីប្រទេសកូរ៉េនិងទៅពង្រឹងសមត្ថភាពបន្ថែមហើយទី3គឺសកលវិទ្យាល័យទាំងពីរនឹងសហការគ្នាបើកនៅជំនាញថ្មីនៅក្នុងសកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំនៅខេត្តត្បូងឃ្មុំយើងនេះគឺជំនាញស៊ីម៉ៅអណ្ដូងហ្នឹងគឺចលនាភូមិថ្មីនេះគឺជាជំនាញមួយដែលយើងនឹងព្យាយាមបើកទៅជាកម្រិតថ្នាក់អន្តរជាតិហើយនឹងជំនាញភាសាកូរ៉េដែលខាងសកលវិទ្យាល័យយើងណាំគាត់នឹងគ្រប់គ្រងនឹងសហការនឹងផ្ដល់គ្រូនឹងជួយទៅលើការអនុវត្តកម្មវិធីថ្មីពីរនេះហើយនិស្សិតអាចរៀននៅសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំ2ឆ្នាំដោយបំពេញគាត់នៅភាសាអង់គ្លេសនិងភាសាកូរ៉េហើយគាត់អាចទៅរៀននៅប្រទេសកូរ៉េទៅសាកលវិទ្យាល័យយុងណាំនោះគឺ2ចំនួន2ឆ្នាំហើយគាត់នឹងបានសញ្ញាបត្រស្មើនឹងបញ្ញាបត្រដែលយើងទទួលស្គាល់ទាំងពីរសាកលវិទ្យាល័យបាទជុំវិញការចុះ MOU នេះគឺសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំនេះសង្ឃឹមថានឹងបានកម្មវិធីសិក្សានិងជំនាញថ្មី2ហើយនឹងយើងបានពង្រឹងសមត្ថភាពទាំងនិស្សិតទាំងមន្ត្រីសាស្ត្រាចារ្យតាមរយៈយើងបញ្ជូនពួកគាត់ទៅរៀននៅប្រទេសកូរ៉េនៅក្នុងសាកលវិទ្យាល័យយ៉ាងណាំហើយទី3គឺយើងអាចជួយអភិវឌ្ឍនៅក្នុងខេត្តត្បូងឃ្មុំនេះផងតាមរយៈជំនាញស៊ីម៉ៅអណ្ដងនេះគឺចលនាភូមិថ្មីនេះគឺជួយអភិវឌ្ឍតំបន់ជនបទជាពិសេសនៅក្នុងខេត្តត្បូងឃ្មុំនិងក្នុងតំបន់នានានៅក្នុងប្រទេសកម្ពុជាលោកឆៃអឈុលតំណាងសាកលវិទ្យាល័យយឿងណាមបានលើកឡើងថាសាកលវិទ្យាល័យយឿងណាមរបស់កូរ៉េខាងត្បូងបានបង្កើតឡើងកាលពី70ឆ្នាំមុនដោយប្រធានាធិបតីកូរ៉េកាលពីសម័យនោះហើយមកដល់ពេលនេះសាកលវិទ្យាល័យបានបណ្ដុះបណ្ដាលធនធានមនុស្សបានយ៉ាងច្រើនហើយក៏មាននិស្សិតមកពីបណ្ដានានាលើសកលលោកមកបន្តការសិក្សាយ៉ាងច្រើនផងដែរលោកបន្ថែមថាមន្ត្រីរាជការនិងនិស្សិតរបស់កម្ពុជាក៏ត្រូវបានសាកលវិទ្យាល័យផ្ដល់
ល់អាហារូបករណ៍បន្តការសិក្សាជាបន្តបន្ទាប់ដើម្បីទទួលយកចំណេះដឹងមកអភិវឌ្ឍប្រទេសជាតិរបស់ខ្លួនហើយសម្រាប់ការចុះ MOU នៅថ្ងៃនេះសាកលវិទ្យាល័យយើងណាមនឹងផ្ដល់អាហារូបករណ៍ដល់និស្សិតសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំទៅបន្តការសិក្សានៅប្រទេសកូរ៉េផងដែរលោកក៏បានបញ្ជាក់ផងដែរថាសម្រាប់ប្រទេសកូរ៉េពិតជាមិនអាចបំភ្លេចបានទេចំពោះគុណបំណាច់របស់ប្រជាជនកម្ពុជាដែលបានជួយប្រជាជនកូរ៉េកាលពីពេលកន្លងមកនៅគ្រាដែលប្រទេសកូរ៉េមានសង្គ្រាមហើយជួបវិបត្តិក្រីក្របំផុតក្នុងប្រវត្តិសាស្ត្រ